ជាមួយលោកសំរង្ស៊ីបាទមួយទៀតគឺជាការប្រកាសប្រជុំនៅឯរដ្ឋ Virginia ជាមួយនឹងលោកសភាអាមេរិកាំងពិតសមាជិកសភាអាមេរិកាំង Ellen Lubontal ជាមួយនឹងនាងកែមបុត្យាដែលជាកូនស្រីរបស់លោកកឹមសុខានិងរូបភាពមន្ត្រីការបរទេសនៅសហរដ្ឋអាមេរិកបាទដែលលោកប្អូនយឹមស៊ីណុនបានសួរហើយអ្វីគ្រាន់តែរកជំនួយអន្តរការគមពីអន្តរជាតិសោះដើរទៅរួមគ្នាមិនកើតឬក៏ចង់ប្រជែងគ្នាថាមួយណាខ្លាំងជាងមួយណាជាសំណួរល្អមែនតើដែលខ្ញុំមានបំណងចង់និយាយរឿងនយោបាយបាទជាពិសេសមានបងប្អូនខ្មែរអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាច្រើនបានមើលឃើញថាលោកទូចវិបុលដែលពីដើមជាបញ្ញវន្តនិស្សិតប្រជាធិបតេយ្យមួយរូបខ្លាំងក្លាណាស់បាទឆ្នាំ97 98កាលនោះខ្ញុំចូលសញ្ជាតិហើយខ្ញុំចូលសញ្ជាតិមកជិត20ឆ្នាំហើយលោកទូចវិបុលគ្រាន់តែជានិស្សិតមួយរូបបាទចងជួតកម្មាបែកញើសខំប្រឹងតស៊ូជាមួយក្រុមនិស្សិតជាច្រើនមានលោកសរោសុវិជ័យដែលឈ្មោះពីដើមសរោសីវថាម៉ែណាតនិងបងប្អូនយុវសិស្សច្រើនទៀតបាទចំនួននោះអ្នកខ្លះខំពុះពៀមែនតែនដែលកាលនោះបើយើងប្រៀបធៀបរវាងលោកទូចវិបុលនិងលោកសំរង្ស៊ីប្រៀបបាននឹងអាកាំងចៅតាបាទដាំទឹកតែឲ្យលោកតាអស័យគឺលោកតាអស័យសំរង្ស៊ីបាទដែលកាលនោះក្រុមនិស្សិតទាំងនោះគ្រាន់តែជាអាកាំងចៅតាទេមិនទាន់ជាជនជាតិអាមេរិកនេះបាទឥឡូវនេះលោកទូចវិបុលបានបង្កើតសម្ព័ន្ធមិត្តខ្មែរអាមេរិកមួយក្រុមខ្ញុំសូមគាំទ្រប៉ុន្តែបើសិនជាមានទស្សនៈថាយោអ្នកអាមេរិកល្អជាងអ្នកអាមេរិកអ្នកបារាំងល្អជាងអ្នកកាណាដាខ្ញុំមិនគាំទ្រទេហើយបើអស់លោកចង់ធ្វើនយោបាយអ្វីក៏ដោយទៅអនាគតយកសម្ព័ន្ធមិត្តខ្មែរអាមេរិកដើម្បីប្រើក្នុងប្រយោជន៍ណាមួយបង្កើតគណៈបកឬក៏ប្រើប្រាស់គណៈបកសង្គ្រោះជាតិបំបីបំបាក់យ៉ាងណាក៏ដោយឲ្យតែធ្វើដើម្បីជាតិអញ្ចឹងបានជាលោកសំរង្ស៊ីបានមានប្រសាសន៍ហើយមុខតំណែងមិនសំខាន់ទេដែលសំខាន់គឺសេចក្តីស្មោះត្រង់ឥឡូវខ្ញុំសូមនិយាយរឿងមួយហេតុអ្វីបានជាហ៊ុនសែនអាចបំបីអាចចាប់លោកកឹមសុខាបានឥឡូវបងប្អូនគ្នាពិចារណាទៅគណៈបកសង្គ្រោះជាតិដែលមាននិន្នាការលោកកឹមសុខាសំណួរហេតុអ្វីបានជាលោកកឹមសុខាសុខចិត្តចុះហត្ថលេខាលែងទទួលស្គាល់លោកប្រាឌីយ៉ាងដែលជាសមាជិកគណៈបកសង្គោះចិត្តដ៏សកម្មរូបដែលសហការីឬក៏ប្រធានរបស់លោកប្រាឌីយ៉ាងបានត្រូវជាប់គុកគឺលោកមីសវណ្ណរាគ្រាន់តែលោកប្រាឌីយ៉ាងសរសេរបន្តិចពីរឿងតាក់ទងហ៊ុនម៉ាណែតជាកូនយួនឬធីឬធ្វើ DNA យើងឃើញលោកកឹមសុខាសុខចិត្តលុបសុពលភាពមុខតំណែងរបស់លោកប្រាឌីយ៉ាងគឺថាដើម្បីអ្វីដើម្បីរស់ដើម្បីគេចផុតពីដាក់ការដាក់ទណ្ឌកម្មរបស់ហ៊ុនសែនបាទឥឡូវបងប្អូនគិត
ហេតុអ្វីបានជាលោកសំរងស៊ីលោកកឹមសុខាប្រមាណថ្ងៃមុនខែប្រមាណខែមុនមកកាលីហ្វ័រញ៉ាលោកទូវិបុលនិងលោកប្រាឌីយ៉ាងសំជួបលោកកឹមសុខាសុខចិត្តអត់ជួបទេហេតុអ្វីហេតុអ្វីពេលដែលហ៊ុនសែនឃុំលោកកឹមសុខាដាក់នៅក្នុងអគារនៃគណៈបក្សសង្គ្រោះជាតិនៅភ្នំពេញយើងឮសូរសំឡេងដែលហ៊ុនសែនបានបញ្ចេញមកយើងឮសន្ទនារវាងលោកកឹមសុខាមិនមែនដោយចៃដន្យទេបើយើងពិចារណាដោយគំនិតសុតិដ្ឋិនិយមគឺការខົບគិតគ្នាកាលៃនឹងហើយបានជាហ៊ុនសែនអាចបំបីគណៈបក្សសង្គ្រោះជាតិបានព្រោះហ៊ុនសែនដឹងចំណុចបាក់ឥឡូវបងប្អូនកេះដៃមួយឲ្យចាញ់ឈាមបើមិនចាញ់ឈាមអត់មានមេរោគចូលទេបងប្អូនតែបើចាញ់ឈាមឲ្យមេរោគចូលហើយខ្ញុំគន់តែនិយាយប៉ុណ្្នឹងឲ្យបងប្អូនស្ដាប់ហើយអ្នកខ្លះមានបំណងនឹងបំបត្តិលោកសំរងស៊ីតាមបំណងយួននឹងហ៊ុនសែនដោយយកចំណុចតែបន្តិចបន្តួចកំហុសរបស់លោកសំរងស៊ីណាគុណ100សំពៅទោសមួយចូលទៅបំផ្លាញអោះឥឡូវខ្ញុំសូមឧទាហរណ៍រឿងសន្តានាវប្បធម៌សន្តានាមានបងប្អូនខ្លះប្រហែលជាអត់បានដឹងរឿងអាកម្បាំងនេះទេខ្លះក៏ដឹងដែរតែធ្វើមិនដឹងមិនលឺនៅឆ្នាំ2013លោកសំរងស៊ីខ្លួនឯងក៏មិននឹកស្មានថាប្រជាជនខ្មែររួបរวมគ្នាដល់ម្លឹងទេបាទអង្ការមុនឆ្នាំ2013ពាក្យយួនក៏ហ៊ាននិយាយផងឆ្នាំ97 98តែហ៊ានហ៊ុនសែនបាញ់សម្លាប់គណៈបកសន្តិពេជ្របងប្អូនយល់ហ៊ានអត់ហ៊ានទេបោកក្របបែកបំណងសម្លាប់លោកសំរងស៊ីសុខចិត្តយំ100អ្នកជាងបានរបួសគឺជាអន្តៈរបស់ហ៊ុនសែនទាំងអស់បងប្អូនដឹងទេនៅឆ្នាំ2013ហើយអ្វីបានជាគណៈបក្សសង្គ្រោះជាតិមិនធ្វើបាតកម្មតទៅទៀតបងប្អូនបន្ទោសថាអូដោយសារវប្បធម៌សន្តិនិកចង់បានអំណាចចង់បានបុណ្យស័ក្តិខ្ញុំបានសរសេរកំណាប់មួយដែរបាទហងក្នុងដៃព្រៀនតែខ្ញុំមិនមានគំនិតទុតិយនិយមទេខ្ញុំមិនមានមិនមែនជាអេពូគ្រីតហ្គៃទេខ្ញុំមិនមែនជាមនុស្សអេពូគ្រីតទេសូមបងប្អូនស្ដាប់ខ្ញុំមិនមានគំនិតអាក្រក់ទេនៅពេលនោះគណៈបក្សសង្គ្រោះជាតិទទួលព័ត៌មានបាទសូមខ្ញុំសូមបញ្ជាក់ថាក្នុងមន្ត្រីគណៈបក្សប្រជាជនកម្ពុជាក៏គេមានស្រឡាញ់ជាតិដែរមិនមែនអត់ស្រឡាញ់ទេប៉ុន្តែកលៈទេសៈខ្លះគេមិនទាន់រើរួចអញ្ចឹងនៅពេលនោះយើងទទួលព័ត៌មានអ្នកបងប្អូនឃើញស្រាប់ហើយអភិបាលខណ្ឌខ្លះបញ្ជូនអាវុធយុទ្ធភណ្ឌបើហត់តែវានៅប្រកែកដើម្បីវាយធ្វើបាបនេះវាដេញប្រសង់មើលងាយប្រសង់ឲ្យអង្គរៈមកវាយតំណាងរាស្ត្រហើយតម្លើងបុណ្យស័ក្តិនៅពេលនោះអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិទទួលស្គាល់ថាទទួលព័ត៌មានថាមន្ត្រីនៅក្នុងគណៈបក្សប្រជាជនមានជាពិសេសទាហានបាទអង្គរៈវាបានស្លៀកពាក់សម្លៀកបំពាក់ជាគណៈបក្សសង្គ្រោះជាតិរៀបចំពេលយើងចង់ធ្វើធម៌មិនរៀបចំទាំងអស់ណាដើម្បីព្រោះឈាមដាក់លើគណៈបក្សសង្គ្រោះជាតិបងប្អូនឃើញហើយអារឿងដុតឡាននៅមុខក្បែរវត្តស្ទឹងមានជ័យគឺជារឿងរៀបចំបាត់សិតអាប់របស់គណៈបក្សប្រជាជនដើម្បីព្រោះឈាមដាក់គណៈបក្សសង្គ្រោះជាតិដើម្បីព្រោះឈាមដាក់លោកសំរងស៊ីអញ្ចឹងយើងឲ្យមានជំនឿទៀតទេបើយើងធ្វើយើងចូលអន្តៈគេដូច្នេះហ៊ុនសែនដាក់នុយមួយ
ឲ្យធ្វើការសន្ទនាសូមបងប្អូនមើលហ៊ុនសែនថតរូបទាំងអស់ឲ្យមន្ត្រីនៅក្នុងគណៈបកប្រជាជនខ្លះយកអាពាក្យហ្នឹងដើម្បីបង្កើតរករឿងលោកសំស៊ីរហូតដល់លោកសំស៊ីទទួលលុយហ៊ុនសែនរាប់លានហើយអ្នកខ្លះជាបញ្ញវន្តជាបណ្ឌិតពេលទទួលព័ត៌មាននេះអត់ពិចារណាទេជឿតាមគេដោយរឿង50បុក1អញ្ចឹងអានេះជារឿងបោកប្រាស់របស់ហ៊ុនសែនឥឡូវខ្ញុំឧទាហរណ៍រឿងមួយខ្ញុំជាហ៊ុនសែនខ្ញុំបោកលោកសំនឹងស៊ីឲ្យចូលទៅរូងភ្នំមួយអ្នកឯងទៅយកទឹកខ្មុំនោះទឹកខ្មុំនោះនោះសបុកខ្មុំជ្រួលយកទេពេលនោះដើម្បីបានទឹកខ្មុំដើម្បីរៀបចំប្រទេសដោះស្រាយបញ្ហាប្រទេសលោកសំស៊ីដើរទៅយកខ្មុំទឹកខ្មុំបាទក្រុមគាត់ទៅយកទឹកខ្មុំតាមប៉ិតមិនមែនជាសបុកខ្មុំឯណាសបុកអម៉ាល់សបុកស្រាំងតិចឡើងហើមមុខយើងអត់យល់ថាអូអានេះភ្លើតាតាមពិតគេបោកប្រាស់មនុស្សឲ្យតែយកទឹកខ្មុំគាត់ខុសហើយគាត់ហើមមុខហើយគាត់ត្រូវហ៊ុនសែនបោកហើយតែយើងត្រូវពិចារណាដោយវិចារណញ្ញាណណាណាល្អណាណាអាក្រក់ណាណាខុសណាណាត្រូវដោយសារតែលោកកម្មសខាមានចំណិចខ្សោយហើយពេលនេះខ្ញុំត្រូវតែនិយាយតើហ៊ុនសែនហ៊ានធ្វើអញ្ចឹងបានបាទឥឡូវនេះហ៊ុនសែនក៏នៅប្រើកម្មសខាទៀតដែរបាទញឹកមិនឆៃជាចំណុចក្រោយមួយសម្រាប់ចាប់ពួកអាចារ្យវាំងទាំងឡាយនោះមានក្រុមរណរិទ្ធតំណាងនេះប្រហែលអ្នកហ្នឹងថ្ងៃក្រោយហ៊ុនសែនបើសិនជាឱកាសណាល្អហ៊ុនសែននឹងឲ្យញឹកមិនឆៃចេញមកហើយចាប់ពួកអស់ហ្នឹងវិញហើយចាត់ជឿខ្ញុំទៅលោកកម្មសខាអញ្ចឹងដែរបើយើងមិនរឹងប៉ឹងបើយើងមិនធ្វើពលកម្មអ្វីមួយយើងនឹងជួបតែគេយើងបែកបាក់គ្នារហូតលោកសំសរងស៊ីខ្ញុំមើលទៅគាត់ធ្វើសម្បទានច្រើនណាស់បាទគាត់ធ្វើការលះបង់ច្រើនណាស់ប៉ុន្តែអ្នកខ្លះមើលមិនឃើញគាត់ទេយកតែចំណិចខ្សោយបន្តិចបន្តួចខ្ញុំគ្រាន់តែជម្រាបប្រាប់អស់លោកថាបើលោកសំរងស៊ីស្រឡាញ់អំណាចខុបខិតជាមួយហ៊ុនសែនខុបខិតជាមួយយួនគាត់មិនបាច់ឲ្យកម្មសខាជោគទេគាត់មិនដាច់ឲ្យគណៈបកសង្គមជាតិគាត់ធ្វើរហូតណាដូរពីគណៈបកសំនឹងស៊ីគណៈបកជាតិខ្មែររហូតតែគេអត់មើលឃើញអំពើអាក្រក់របស់ហ៊ុនសែនទេមើលតែឃើញណាការរងគ្រោះរបស់សំនឹងស៊ីវិញឥឡូវនេះខ្ញុំសូមជម្រាបបើលោកសំនឹងស៊ីបើខ្ញុំវិញណាប៉ុន្តែខ្ញុំជឿថាលោកសំនឹងស៊ីមិនធ្វើទេបើខ្ញុំវិញខ្ញុំចង់ធ្វើនយោបាយបើខ្ញុំយល់ឃើញថាលោកក្រុមលោកកឹមសខានៅតែជជែកអញ្ចឹងខ្ញុំនឹងប្រើកំហឹងចូលដៃខ្ញុំនឹងរួមជាមួយលោកហុងលឹមបាទពេលនោះសភាការមួយនឹងកើតមានឡើងហើយលោកកឹមសខានឹងជាប់គុកមួយអាយុបើលោកសំនឹងស៊ីជាមនុស្សអាក្រក់ប្រហែលហ៊ុនសែនលោកសំនឹងស៊ីនឹងចូលដៃជាមួយលោកហុងលឹមធ្វើនយោបាយមួយទៀតពេលនោះយ៉ាងហោចណាស់ក៏ត្រូវឈ្នះគណៈបកប្រជាជនឈ្នះហ៊ុនសែនដែរអញ្ចឹងសូមលោកទូចវិបុលក្តីនាងកឹមមនោវិជ្ជាក្តីស្ដាប់សម្ដីខ្ញុំមិនមែនទេលោកទូចវិបុលបើយើងប្រៀបធៀបនឹងកីឡាបាល់បោះបាសកិតបាល់នេះក្រំតាជាអ្នកខ្លាំងពូកែនៅ High School ទេមិនទាន់ចូល NBA ផង
National Basket Association បាទលោកទូយបល់ដែលកាន់សម្ព័ន្ធមិត្តខ្មែរអមេរិកសប្ងៃនេះលោកសំណាក់ស៊ីជាអ្នកលេងពូកែដល់ល្បីទៅហើយដូច Kobe Bryant ដូច Michael Jordan ដូច Larry Bird ដូច Magic Johnson បាត់ទៅហើយអញ្ចឹងក្មួយចេញដុកទ័រឆ្នាំនេះលោកសំណាក់ស៊ីចេញដុកទ័រតាំងក្មួយមិនតាន់កើតខ្ញុំចូលសញ្ជាតិតាំងពីលោកទូចបុលនៅចងកម្ាចងកសែងហូឈីហូញើហូឈាមឡើយទេឥឡូវបានចូលសញ្ជាតិអាមេរិកគឺដូចគ្នាក៏ប៉ុន្តែកម្រិតការពិសោធន៍សមត្ថភាពខុសគ្នាវេជ្ជបណ្ឌិតចេញពីឆ្នាំ1970និងវេជ្ជបណ្ឌិតចេញឆ្នាំ2017វេជ្ជបណ្ឌិតដូចគ្នាប៉ុន្តែការពិសោធន៍ខុសគ្នាឥឡូវខ្ញុំឧទាហរណ៍រឿងមួយទៀតបាទនេះជាកាហ្វេ McDonald's អានេះយើងញ៉ាំក្តៅកៅអញ្ចេះអានេះជាកាហ្វេមួយឆ្ងាញ់ដូចគ្នា Aromazo នៅរត់ខាងបែកខាងកើតនរណាក៏ស្គាល់ Dunkin Donuts បាទ Dunkin Donuts និង Aromazo ដែររសជាតិដូចគ្នាបាទឆ្ងាញ់ដូចគ្នាប៉ុន្តែអ្នកអាមេរិកស្គាល់អត់កាហ្វេនេះអ្នកនៅ California ស្គាល់ Dunkin Donuts អត់អត់ស្គាល់ទេប៉ុន្តែកាហ្វេនេះកាហ្វេ McDonald's ទិញពីហាង McDonald's មកគេស្គាល់ McDonald's ទេនៅអាមេរិកទូទាំង50រដ្ឋស្គាល់ទេបើគាត់ជាស្គាល់ហើយលោកសំស្រាំងស៊ីក៏ដូចនេះដែរដូចខ្ញុំធ្លាប់ជម្រាបបងប្អូនអញ្ចឹងខ្ញុំរៀនសង្គ្រាមតបព្រៃយុទ្ធសាស្ត្រនយោបាយពីលោកសាស្ត្រាចារ្យម្នាក់កាលពីឆ្នាំ84នៅពេលដែលខ្ញុំហាត់ទាហាននៅមុនពេលដែលខ្ញុំត្រូវខ្លាចទៅជាសមាជិកម្នាក់ក្នុងវិទ្យុផ្សាយសំឡេងប៉ុន្តែអត់បានផ្សាយទេលោកសាស្ត្រាចារ្យជាគ្រូរបស់ខ្ញុំគឺលោកគ្រូសួនសុផាតបាទដែលមកពីបារាំងក៏និយាយហើយធ្វើនយោបាយក្នុងកិច្ចការបរទេសជាតិនិងអន្តរជាតិមានមួយចំណុចសំខាន់ណាយើងត្រូវតែមានកិត្តិនាមនៅអន្តរជាតិផងនៅជាមួយជាតិផងក៏សួរខ្ញុំថាហេតុអីបានជាលោកសឿនសានមនុស្សចាស់មកធ្វើបដិវត្តមកធ្វើដឹកនាំរដ្ឋចូលរបស់ខខ្ញុំសួរហេតុអីលោកគ្រូនេះជាចំណុចមួយនៃឈ្មោះអន្តរជាតិព្រោះលោកសឿនសានកាលមុនស្រុកយើងឯករាជ្យគាត់បានទាមទារឯករាជ្យគាត់បានធ្វើសកម្មភាពដើម្បីជាតិជាច្រើនក្នុងការទាមទារព្រះវិហារពីសៀមក្រោយមករដ្ឋាភិបាលក្រោយយើងសុខឯករាជ្យសម្ដេចឲ្យខ្លាចជាទេសាភិបាលសញ្ញាលុយ500អញ្ចឹងឈ្មោះគាត់នៅអន្តរជាតិល្បីហើយគាត់គ្រាន់តែមកយកប្រជាប្រិយបន្តិចនៅរណសេនៅជំរំគាត់នឹងបានហើយព្រោះអ្វីដែលយើងធ្វើវាសំខាន់លើអន្តរជាតិចំណែកឯលោកសំសរស៊ីអញ្ចឹងដែរបាទគាត់មានឈ្មោះល្បីនៅអន្តរជាតិបាត់ទៅហើយគាត់មិនមានមុខងារអ្វីនៅក្នុងរដ្ឋាភិបាលហ៊ុនសែនគាត់ត្រូវគេដកត្រូវគេដេញតែគាត់អាចមានសិទ្ធិទៅប្រជុំនៅហ្វីលីពីនប្រជុំនៅអេតាលីប្រជុំនៅអង្គការសហជាតិជួបព្រឹទ្ធសភាអមេរិកបានន័យថាកម្រិតនយោបាយរបស់គាត់ដល់កំពូលហើយសំលោកស្រះត្រាចាររបស់ខ្ញុំបានប្រាប់មែនប៉ុន្តែចំណែកនៅស្រុកខ្មែរប្រជារាស្ត្រខ្មែរស្គាល់លោកសំរស៊ីទេបជាបរតខ្មែរស្គាល់
នាងកម្ពុជាទេប្រជាពលរដ្ឋខ្មែរស្គាល់លោកទូចវិបុលជាទូទៅទេអត់ស្គាល់ទេស្គាល់បន្តិចបន្តួចទេបាទចំពោះលោកសំស៊ីនៅប្រទេសកម្ពុជាគំថាឡើយមន្ត្រីក្នុងគណៈបកសង្គមជាតិមន្ត្រីក្នុងគណៈបកប្រជាជនក៏ណាស់ស្គាល់សុំបីតអ្នកសុំទៀនក៏ស្គាល់លោកសំស៊ីដែរក៏អនិតគាត់ដែរហើយដំណឹងជាច្រើនទៀតណាដែលលោកសំស៊ីក្តីមន្ត្រីក្នុងគណៈបកសង្គមជាតិក្តីតែងតែទទួលដូចថ្មីថ្មីនេះអញ្ចឹងណាព័ត៌មានចេញមកតាមនាងសូហ្វីនៅអាឡម៉ង់ថាអញ្ញាធរប៉ូលីសរបស់ហ៊ុនសែនអាក្រក់ខ្លះបានបញ្ចេញជនប្រក្រតប្រក្រតជនឬជនទុច្ចរិតចេញពីគុកបាទដើម្បីធ្វើប្រធានសនាដើម្បីរំខានឬក៏ធ្វើទុកបុកម្នេញដល់មន្ត្រីគណៈបកសង្គមជាតិណាដែលមិនចូលដែលមិនចូលរួមជាមួយខ្លួនរឿងនេះមានយូរហើយតាំងពី2013ម៉េះគណៈបកសង្គមជាតិត្រូវធ្វើបាតកម្មពួកនោះបានបង្កប់បាត់ដៃទី3បានបញ្ចេញមកឃើញទេបងប្អូនឃើញទេអភិបាលខណ្ឌខ្លះបញ្ជូនអាវុធយុទ្ធភណ្ឌដែលយើងថតបានដោយសារយើងមាន Facebook ដើម្បីវាយប្រជាជនយើងក៏បានឃើញអំពើអាក្រក់របស់ពួកហ៊ុនសែនទេយើងបែរជាមើលឃើញលោកសំរងស៊ីអញ្ចេះសំរងស៊ីអញ្ចោះកឹមសខាអញ្ចេះកឹមសខាអញ្ចោះខ្ញុំគាត់តែលើកបន្តិចបន្តួចឲ្យបងប្អូនពិចារណាទេខ្ញុំចាំសម្ដីលោកសំរងស៊ីតំណែងមិនសំខាន់ទេដែលសំខាន់គឺសេចក្តីស្មោះត្រង់តែយើងអត់មានការស្មោះត្រង់ហើយយើងជាប់គុកហើយលើកលែងតែមនុស្សខ្លះដែលត្រូវពួកហ៊ុនសែនរំលោភបាទឥឡូវខ្ញុំសូមជម្រាបប្រាប់រឿងលោកមួយទៀតបងប្អូនខ្មែរទាំងអស់រឿងមួយទៀតបងអូនមីតសវណ្ណរាមុននឹងត្រឡប់ទៅស្រុកខ្មែរវិញបានទូរស័ព្ទជាមួយខ្ញុំ2ថ្ងៃខ្ញុំខាត់បងអូនមីតសវណ្ណរាព្រោះខ្ញុំឃើញដំណើរនេះច្បាស់ជាមានរឿងហើយខ្ញុំថាបងអូននៅពិនិត្យសុខភាពបន្តិចទៅដឹងបងអូនមីតសវណ្ណរានិយាយជាមួយខ្ញុំមិនទេបងអត់ទេមេខ្ញុំឲ្យទៅបាទដើម្បីដោះស្រាយទុបីមិនក៏ដោយមេអ្នកណាគេគឺលោកកឹមសុខាមេរបស់មីតសវណ្ណរាគឺកឹមសុខាឥឡូវទៅដល់ភ្លាមជាប់គុកភ្លាមណាឥឡូវបងប្អូនពិចារណាមើលការពិតនឹងមន្ត្រីក្នុងគណៈបកសង្គមជាតិដែលនិយមលោកសំរងសៀគេទ្រាំណាសុខចិត្តអត់ធ្មត់មកនេះជាការពិតរឿងលោកទូចវិបុលអញ្ចឹងណែបង្កើតមូលនិធិសង្គមជាតិរូបប្រកាសប្របាទជ័យមន្តទី7ឥឡូវត្រូវរំលាយក្តីត្រូវរស់ក្តីធ្វើតែអត់មានណាដោះស្រាយអត់មានណារោគរឿងថាតើមូលនិធិនឹងទៅណាលុយកាក់នឹងយកទៅណាដោយសារយល់ថាទូយបុលជាមនុស្សចំណិតរបស់លោកកឹមសខាអញ្ចឹងអត់មានណាសូវហ៊ាននិយាយទេបើនិយាយទៅវាបាច់បាក់ឥឡូវវាហួសពេលនឹងបាច់បាក់ហើយគេរំលាយហើយតើហេតុអ្វីក្រន្តិការប្រជុំដើម្បីបញ្យលរដ្ឋាភិបាលអាមេរិកសភាអាមេរិកយល់អំពីនយោបាយនៃគណៈបក្សសង្គមជាតិដែលគេរំលាយការពិតអស់លោកទាំងនោះគេយល់ហើយបាទគេយល់ហើយលោកសំរងស៊ីខ្ញុំដឹងថាគាត់ខំប្រឹងធ្វើណាស់ទៅប្រជុំនៅអ៊ីតាលីប្រជុំនៅជាមួយសភាអាមេរិកមានរឿងខ្លះក៏គាត់តាក់ទងណាដោយមិនអាយមិនអោយនរណាដឹងតាមអ៊ីមែលក្តីណាដើម្បីដោះស្រាយចំពោះបញ្ហាប្រទេសជាតិ
នៅអឺរ៉ុបប្រទេសអឺរ៉ុបទាំង170ប្រមាណហ្នឹងដែលជួយខ្មែរយើងជួយគណៈបក្សសង្គ្រោះជាតិតើជាមហាពលិកម្មរបស់អ្នកណាមិនរបស់លោកសំនឹងស៊ីហ៎បាទអញ្ចឹងហេតុអីក៏បងប្អូននៅសុភិច7ក្មួយកម្ពុជាក្មួយមករៀននៅអាមេរិកក្មួយមានសំណាងណាស់ដែលក្មួយជាកូនស្រីរបស់លោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិពេលក្មួយត្រឡប់ទៅវិញក្មួយមានមុខតំណែងខ្ពស់ណាស់ផ្នែកកិច្ចការបរទេសប៉ុន្តែការពិសោធន៍របស់ក្មួយនៅខ្ចីណាស់ក្មួយមិនដឹងពីចរិតរបស់មនុស្សអាក្រក់ទេខ្ញុំឆ្នាំ75ត្រូវប្រឡងបាក់ឌុបបាទពេលមកអាមេរិកខ្ញុំពុំបានធ្វើអីទៀតទេព្រោះខ្ញុំមិនមានបំណងនឹងធ្វើនយោបាយអញ្ចឹងខ្ញុំគ្រាន់តែធ្វើការធម្មតាប៉ុន្តែការពិសោធន៍ក្នុងជីវិតរបស់ខ្ញុំច្រើនណាស់ខ្ញុំឧទាហរណ៍រឿងមួយឆ្នាំ1972ខ្ញុំជាខុសសនិករបស់លោកអ៊ិនតាំងព្រោះរបបលោកលន់នៅក្រោយពេលដែលខ្ញុំកវីទួងសាធារណរដ្ឋបង្កើតគាំទ្រសាធារណរដ្ឋខ្មែរ2ឆ្នាំក្រោយមកសិស្សនិស្សិតបែកគំនិតទាំងខ្ញុំទាំងគេដែលខ្ញុំយល់ថាជាកំហុសមួយរបស់ខ្ញុំទៅចុះដែលពួកខ្ញុំជានាយទាហានពេលនោះការប្រជែងគណៈបក្សសាធារណរដ្ឋនិងគណៈបព្វជិទ្ធបតីរូបក្បាលដំរីដែលមានផ្កាឈូក3នឹងគណៈបកជាច្រើនទៀតបានលោកកៅអនក្តីប្រជែងគ្នាបាទខ្ញុំបានចូលឃោសនាឲ្យលោកអ៊ិនតាំព្រោះខ្ញុំស្អប់របបពុករលួយនាយធានចំណងនោះពិតជាពុករលួយមែនលោកលន់នល់ក៏អត់ដឹងខ្លួនទេក៏ប៉ុន្តែនៅទីបំផុតអ្នកនយោបាយចំណងនោះមានឈាមជាខ្មែរទាំងលោកកៅអនទាំងលោកអ៊ិនតាំលោកលន់នល់សុទ្ធតែជាខ្មែរខុសត្រូវចាញ់ឈ្នះគឺយើងខ្មែរដូចគ្នាប៉ុន្តែទីបំផុតយ៉ាងម៉េចត្រូវចាញ់ទាំងអស់គ្នាបាទថ្ងៃ17មេសាឆ្នាំ75រឿងមួយទៀតហេតុអ្វីបានជារបបសាធារណរដ្ឋត្រូវចាញ់ត្រូវគេសម្លាប់នៅថ្ងៃ17មេសា75ព្រោះនាយទាហាននាយប៉ូលីសរបស់លោកលន់នល់ភាកច្រើនជាអតីតនាយទាហានប៉ូលីសរបស់សម្ដេចស៊ីនុមានការស្រពិចស្រពិលហើយមានរឿងមួយទៀតដែលជាកំហុសប្រវត្តិសាស្ត្រធំណាស់គឺកាលនោះឆ្នាំ71 72លោកសឹងសុខាញ់ដែលជាអ្នកតស៊ូជាអ្នកនយោបាយជន់ខ្ពស់មួយរូបបានក្លាយជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋខ្មែរតែត្រូវពួកជន់ដុតឲ្យខ្លោចរោចឲ្យឆៅបាទបាត់ដាក់ក្របបែកគម្រាមគាត់សិតតែចោទថាគាត់មន់ព្រៃកំចាត់មន់ស្រុកអញ្ចឹងចុះគាត់សុកចិត្តដើរចេញលឿនលែងពីតំណែងឲ្យអ៊ិនតាំឡើងពេលនោះលោកអ៊ិនតាំក៏ប្រឡែងរាជវង្សខ្មែរយើងទៅបរទេសច្រើនណាស់បើកាលនោះលោកសឹងសុខាញ់ជាមេបញ្ជាការកងទ័ពសាធារណរដ្ឋខ្មែរពីឆ្នាំ71ឬ70ដល់75យើងមិនចាញ់ពួកវាទេយើងមិនចាញ់កុម្មុយនីសទេប៉ុន្តែកំហុសធ្ងន់ណាស់នៅពេលនោះលោកលន់នល់បង្ខំដាក់សុស Stan Fernandezដើម្បីជាអគ្គមេបញ្ជាការកងទ័ពសាធារណរដ្ឋខ្មែរដែលទីបំផុតបារាជ័យហើយលោកសុស Stan Fernandez នៅឆ្នាំ90ផ្លាច់បានត្រឡប់មកពីបារាំងវិញជាមួយទៀបបែនជាមួយអិតស៊ូងទីបំផុតទៅណាអស់ឥឡូវមិនចូលអន្តៈមិនពួកកុម្មុយនីសសម្លាប់ចោលកំហុសធ្ងន់ណាស់
ដែលកលតិសៈនេះគេស្អប់លោកសឹងថាញ់ចំនួននោះបើដាក់លោកសឹងថាញ់យើងអត់ចាញ់ពួកកុម្មុយនីយួនទេរហូតដល់75ខ្ញុំវាយតវិញឥឡូវនេះយួននឹងហ៊ុនសែនស្អប់លោកសំរងស៊ីណាណាព្រោះវាមិនចង់ឲ្យលោកសំរងស៊ីកាន់ធ្វើនយោបាយអ្វីទេគាត់ល្បីឈ្មោះនៅអន្តរជាតិនិងជាតិដែលគ្មាននរណាអាចកាច់បំបាក់បានអញ្ចឹងបានជាអ្នកនយោបាយចំនួនថ្មីដូចឆ្នាំ71 72អញ្ចឹងពួកលុននឹងប្អូនលោកលុនណល់ដាក់ក្របបែកគម្រាមលោកសឹងមកថាញ់គាត់មានតារាងកាចាស់ដើសវោមួយទេបងប្អូនឡានចាស់កោតតដាក់ក្របបែកកំញែងគាត់គម្រាមគាត់ទៀតគាត់សុកចិត្តលៀលែងតំណែងបាទដូចខ្ញុំនិយាយតដែលហើយអញ្ចឹងបើលោកសឹងមកថាញ់ជាមេបញ្ជាការកងទ័ពសាធារណរដ្ឋខ្មែរពីឆ្នាំ1970រហូតដល់75យើងមិនចាញ់ទេយើងមិនចាញ់ពួកគុំនេះទេទោះបីអាមេរិកាំងផ្ដាច់ជំនួយក៏ដោយបងប្អូនឃើញទេលោកលងបារ៉េតលោកលុននឹងទ្រង់សិរីមតៈណាព្រះអង្គអត់ដឹងអីទេព្រះអង្គបានចូលជាមួយក្រុមលងបារ៉េតបង្កើតគណៈកម្មការមួយនៅឆ្នាំ74ដើម្បីទៅចរចាជាមួយពួកគុំនេះមិនទាន់បានជួបពួកពលពតផងត្រូវពួកខ្មែរក្រហមយួនដែលសងំនៅក្នុងកងទ័ពរបស់ពលពតនឹងសម្លាប់បាត់ទៅហើយណាចំនួននឹងមិនបានជួបពលពតផងបាទនេះដោយសារអ្វីដោយសារនយោបាយដែលយើងមិនយល់អញ្ចឹងទាំងលោកទុយបុលក្តីបើមានបំណងធ្វើនយោបាយបង្កើតគណៈបកទៅអនាគតត្រូវតែមានសិលធម៌សច្ចធម៌ការស្មោះត្រង់ទើបយើងអាចឈ្នះបាទនេះជាការតិទៀនមួយក្នុងគណិតសកទឹកធនយមខ្ញុំគាត់តែប្រាប់លោកទុយបុលខ្ញុំចូលសញ្ជាតិតាំងពីលោកនៅជួតកម្មាម្លេះឥឡូវលោកយកសញ្ជាតិអាមេរិកមកកាន់ជាសម្ព័ន្ធមិត្តខ្មែរអាមេរិកធ្វើអ្វីក៏ដោយខ្ញុំមិនខលទេតែបើខ្ញុំមានគណិតអក្រក់ខ្ញុំនឹងប្រកាសសហព័ន្ធមិត្តភាពខ្មែរអាមេរិកមួយដើម្បីជុលគ្នាកំចាត់មនុស្សអក្រក់តើលោកគិតយ៉ាងម៉េចដូចខ្ញុំធ្លាប់និយាយប្រាប់លោកអញ្ចឹងណាក៏អាចធ្វើអំពើអាក្រក់បានដែរអំពើអាក្រក់ស្រួលធ្វើទេប៉ុន្តែសូមពិចារណាបាទជាមួយគ្នានេះដែរក៏ខ្ញុំសូមអំពាវនាវបាទជូនបងប្អូនជនជាតិខ្មែរអាមេរិកាំងទាំងអស់នៅជុំវិញរដ្ឋ Virginia មានវ៉ាស៊ីនតោន DC Maryland Connecticut អីមេតាទៅជួបជុំរួមគ្នាទៅស្ដាប់លោកសមាជិកអត្តពីអាមេរិកអេលិនលូវិនថលមន្ត្រីការបរទេសអាមេរិករួមទាំងទូចលោកទូចយបល់ក្តីរួមទាំងក្មួយកម្ពុជាក្តីបាទទៅឲ្យបានកោះកដើម្បីបង្ហាញភាពសាមគ្គីគ្នាមួយឲ្យជនជាតិអាមេរិកអ្នកដឹកនាំអាមេរិកអ្នកនយោបាយអាមេរិកយល់ថាយើងស្រឡាញ់គ្នាមានធីមលោកសំរងស៊ីក្រោយមានធីមខាងគណៈមន្ត្រីនៅក្នុងគណៈបកសង្គមជាតិក៏ដោយយើងរួមគ្នាបាទដើម្បីប្រយោជន៍រួមដើម្បីប្រយោជន៍អ្នកលទ្ធិប្រជាធិបតេយ្យគឺដែលប្រព្រឹត្តទៅនៅថ្ងៃទី3ខែធ្នូឆ្នាំ2017នេះគឺត្រូវថ្ងៃអាទិត្យបាទសូមបងប្អូនទៅជួបជុំគ្នាបាទទោះបីលោកបងប្អូនខ្លះយល់ថាទូចវិបុលមានដំណងអ្វីក៏ដោយយើងត្រូវតែជួបជុំគ្នាជាប្រយោជន៍ជាតិយើងជាប្រយោជន៍អ្នកប្រជាធិបតេយ្យ
ហើយនៅថ្ងៃទី10ធ្នូនេះខ្ញុំក៏សូមអញ្ជើញបងប្អូនជនជាតិខ្មែរទាំងអស់ខ្មែរអមេរិកាំងទាំងអស់មេត្តាទៅជួបជុំគ្នាធ្វើមហាបាតកម្មនៅថ្ងៃទិវាសន្តិទិវាសិទ្ធិមនុស្សអន្តរជាតិដែលបងប្អូនខ្មែរយើងនឹងជួបជុំគ្នានៅឯបរិវេណជុំវិញវិមានរដ្ឋាភិបាលនៅឯទីក្រុង Washington DC បាទខ្ញុំសូមបញ្ជាក់ថាវិមានរដ្ឋាភិបាលសហរដ្ឋអាមេរិកធំណាស់បើយើងមិនមែនជាបុគ្គលិកគេមកឲ្យចូលខាងក្នុងទេយើងគ្រាន់តែសម្ដែងការគាំទ្រសម្ដែងយោបល់អ្វីមួយនៅក្រៅព្រោះឆ្នាំទៅខ្ញុំធ្លាប់ទៅម្ដងហើយតែឆ្នាំនេះសុំទោសបាទខ្ញុំអត់បានទៅណាទេខ្ញុំរវល់ណាស់ក្នុងការងាររបស់ខ្ញុំមិនអាចសុំច្បាប់ទៅបានទេណាឱកាសណាដែលខ្ញុំមានឱកាសទៅថ្ងៃក្រោយខ្ញុំនឹងចូលរួមទៀតអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យបងប្អូនខ្មែរអមេរិកាំងទាំងអស់ចូលរួមប្រជុំជាមួយនឹងកូនស្រីលោកកឹមសុខាបាទនាងកឹមមនោវិជ្ជាក្នុងបំណងណាបំណងណាក៏ដោយក្រុមណាក៏ដោយនៅថ្ងៃអាទិត្យទី3ធ្នូឆ្នាំ2017នេះនៅទីក្រុង Virginia សូមបងប្អូនតាក់ទងហើយជាមួយគ្នានេះដែរសូមបងប្អូនខ្មែរអមេរិកាំងទាំងអស់រួមទិវាសិទ្ធិមនុស្សអន្តរជាតិដែលយើងជួបជុំគ្នាជារបៀបមហាបាតកម្មមួយដើម្បីសម្ដែងនូវមតិឲ្យមន្ត្រីអមេរិកាំងរដ្ឋាភិបាលអមេរិកាំងសភាអមេរិកាំងដឹងអំពីសក្ដិទុករបស់យើងអំពីសិទ្ធិមនុស្សប្រជាធិបតេយ្យនៅឯប្រទេសកម្ពុជាដឹកនាំដោយហ៊ុនសែនត្រូវបានរំលោភបាទហើយខ្ញុំគ្រាន់តែសូមបញ្ជាក់លោកទូចយុបលបន្តិចថាអ្វីដែលយើងធ្វើប្រញាប់ពេកវាប្រមាណលទ្ធផលល្អទេអ្វីដែលយើងធ្វើដោយគំនិតអាក្រក់ដោយមិនស្មោះត្រង់ក៏យើងមិនបានផលប្រយោជន៍អ្វីដែរបើយើងធ្វើអ្វីមួយយល់កលៈទេសៈដូចកុនចិនគេនិយាយចឹងយល់កលៈទេសៈទៅខ្លាយជាវរៈជនជាឱកាសដែលលោកសំរងស៊ីនៅមានលទ្ធភាពធ្វើនយោបាយយើងត្រូវតែជួយគាត់មិនត្រូវបញ្ចេញគាត់ទេដូចខ្ញុំនិយាយចឹងបាទកាហ្វេហាងនេះអារ៉ូម៉ាហ្សូនៅតំបន់ខ្ញុំល្បីដូចដឹងកិនដូណាត់ចឹងប៉ុន្តែនៅសហរដ្ឋអាមេរិកទាំងមូលគេមិនដឹងគេមិនស្គាល់ទេប៉ុន្តែ McCafe ដែលយើងទិញពី McDonald's គ្រាន់តែលឺកាហ្វេ McDonald's ណាក៏ស្គាល់ McDonald's ដែរគ្រាន់តែគេលឺលោកសំនឹងស៊ីឈ្មោះលោកសំស៊ីកម្មសការនរណាក៏គ្រប់គ្រងដែរអ្នកដែលមិនគ្រប់គ្រងអ្នកដែលស្អប់លោកសំស៊ីគឺយួននឹងពួកកុម្មុយនីសហ៊ុនសែនក៏ដូចឆ្នាំ71 72អញ្ចឹងមនុស្សដែលស្អប់លោកសំខាន់គឺមនុស្សអាក្រក់មិនយល់កលៈទេសៈគំរាមគាត់ហើយយួនកុម្មុយនីសវាស្អប់ណាស់លោកសំខាន់របបរាជានិយមក៏ស្អប់ណាស់ដែរលោកសំខាន់អញ្ចឹងវាធ្វើម៉េចឲ្យលោកសុំថាញ់ចេញពីអំណាចកុំឲ្យកាន់ទេអញ្ចឹងដូចសប្តាហ៍ថ្ងៃហ៊ុនសែននឹងយួនធ្វើម៉េចឲ្យលោកសំស៊ីខ្ទាតពីនយោបាយខ្មែរព្រោះលោកសំស៊ីកម្រិតគាត់ឈ្មោះគាត់គេឈ្មោះគាត់ជាអ្នកនយោបាយជាន់ខ្ពស់ជាអ្នកនយោបាយកំពូលដែលអន្តរជាតិបានទទួលស្គាល់បាទសូម្បីតែគាត់មិនមានមុខតំណែងអ្វីក្នុងរដ្ឋាភិបាលខ្មែរសូម្បីតែគេរំលាយគាត់ធ្វើបាបគាត់ក៏គេនៅតែទទួលស្គាល់គាត់ដែរបាទឥឡូវសួរមើលលោកទូចយុបលពេលប្រជុំអ្វីមួយ
បើក្រៅពីលោកព្រំសិនារាជួយតើលោកទូយបុលអាចទៅប្រជុំបានអត់ហើយបើលោកទូយបុលពូកែខាងការបរទេសពេលសង្គោះជាតិឈ្នះទៅធ្វើរដ្ឋមន្ត្រីការបរទេសទៅលោកអនុប្រធានសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងដែលធ្លាប់ធ្វើទាហាននេះទាហានរបស់អាមេរិកាំងបើប្រកែកខាងទាហានជួយសង្គ្រោះជាតិឲ្យឈ្នះសិនទៅជួយលោកសំរងស៊ីកឹមសខាឲ្យឈ្នះសិនទៅបងប្អូនប្រកែកខាងទាហានទៅរៀបចំទាហានឲ្យរដ្ឋាភិបាលថ្មីទៅជួយចាប់បានទៅហើយហើយខ្ញុំក្រំតែសូមបញ្ជាក់ប្រាប់បងប្អូនខ្មែរទាំងអស់ថាបើខ្ញុំជាលោកសំរងស៊ីណាណាបើខ្ញុំជាលោកសំរងស៊ីវិញណាបាទញ៉ៃពេកតាមដំណើរទៅអានឹងខ្ញុំយកតលោកហុងលឹមមកជាមួយធ្វើការខ្លាំងជាងអីទៀតបាទនេះគាត់ឲ្យខ្ញុំប្រាប់តម្រុយមួយប៉ុន្តែខ្ញុំជឿថាជាក់ថាលោកសំរងស៊ីនឹងមិនធ្វើដូចខ្ញុំទេលោកសំរងស៊ីគាត់អនុគ្រោះគេច្រើនណាស់យកយល់គេច្រើនណាស់បាត់ភ្នែកច្រើនណាស់ប៉ុន្តែគេនៅតែចោតគាត់អញ្ចឹងក៏ចោតគាត់អញ្ចឹងណាគុណ100សំពៅទោសមួយចូលទៅអានឹងជាបំណងយួននឹងពួកកុម្មុយនីឥឡូវហ៊ុនសែនកំពុងតែប្រើលុយរាប់លានដុល្លារតាមរយៈហ៊ុនម៉ាណែតតាមរយៈភ្នាក់ងារគេដែលគេបញ្ជូនមករស់នៅសហរដ្ឋអាមេរិកតាមរយៈការខ្លែងខ្លាយក្តីការស្របច្បាប់ក្តីសុំជ្រក់កូនកោននយោបាយក្តីគេបញ្ជូនមកច្រើនមែនដែលជាជនជាតិអាមេរិកកាំងថ្មីដែលអ្នកមករស់នៅអាមេរិកកាំងថ្មីក្នុងរយៈ5ឆ្នាំឬ10ឆ្នាំនេះវាខុសពីពួកយើងដែលជាខ្មែរអាមេរិកកាំងទទួលរងគ្រោះនៅជំរំមកវេទនីណានៅជំរំខៅដើមជំរំតស៊ូតម្រាំមកបានមកអាមេរិកហ្នឹងចង់ងាប់អស់ហើយអញ្ចឹងសូមបងប្អូនខ្មែរអាមេរិកកាំងទាំងអស់ដែលមកយូរហើយនេះលើសពី30ឆ្នាំត្រូវតែពិនិត្យមើលអ្នកដែលមកថ្មីថ្មីហ្នឹងយកសម្ព័ន្ធមិត្តយកអង្គការយកអ្វីៗដើម្បីបំរើប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំមិនអនុគ្រោះខ្ញុំមិនខ្លាចចំពោះជនណាក៏ដោយដែលមិនស្មោះត្រង់ដែលយកសមាគមណាក៏ដោយធ្វើដើម្បីផ្ទាល់ខ្លួនបាទខ្ញុំនឹងប្រឆាំងរហូតជាទីអវសានតែមិនមែនផលប្រយោជន៍គណៈបកទេពួកខ្ញុំធ្លាប់រងគ្រោះតម្រុំតែមកដល់អាមេរិកហ្នឹងគឺខ្ញុំឆ្លងកាត់ការវេទនាណាមិនមែនស្រួលស្រួលដូចអស់លោកខ្លះដូចបញ្ញវន្តខ្លះគាត់ណាឆ្នាំ97 98យួតកម្មាស្រែកហើយថាខ្លួនឯងក្រំបើរណសេរោជរបស់ខុសធ្វើនយោបាយមុនអស់លោកទៅទៀតដែលក្មេងក្មេងបញ្ញវន្តសប្ដាហ៍ថ្ងៃហ្នឹងចូលគណៈបក្សសង្គមជាតិទៅអញក្រំបើណាអញធ្វើមុនគេមុនឯងអាប៉ិនេះមកពីណាអញ្ចេះខ្ញុំតស៊ូខ្ញុំគាំទ្រលោកសឿនសានណាជាច្រើនឆ្នាំហើយប៉ុន្តែឥឡូវនេះខ្ញុំជាពេលវេលាដែលខ្ញុំសម្លឹងមើលអ្នកនយោបាយចំនួនថ្មីមិនអាចធ្វើខុសខ្ញុំក្រំតែមានយោបល់ស្ថាបនាទេมันមានកំណត់អាក្រក់ដោយលោក James Sock ឬក៏លោកសេចក្តីរឿងទេខ្ញុំមិនមែនមនុស្សអញ្ចឹងទេយើងជាមនុស្សជាអ្នកស្រឡាញ់ប្រជាធិបតេយ្យជាអ្នកស្រឡាញ់ភាពយុត្តិធម៌ជាអ្នកស្រឡាញ់សេរីភាពក្នុងប្លុកមិនកុំមុនីសប្លុកសេរីយើងត្រូវធ្វើអ្វីមួយយើងត្រូវគិតមានពេលខ្លះសម្ដីរបស់យើងជាឱកាស
មួយដែលហុចដងដើរឲ្យសត្រូវដែលធ្វើឲ្យគេយល់ច្រឡំបាទញ៉ែឥឡូវមានបងប្អូនខ្លះយល់ច្រឡំពីលោកយ៉ែមសុកពីលោកដើររឿងពីលោកទុយបុលពីក្មោពីរឿងក្មួយកែមនោវិជ្ជាពលកម្មសការឃើញទេដូចសារអ្វីខ្វះការពិសោធន៍នឹងហើយដែលយើងមិនចេះប្រើយុទ្ធសាស្ត្រដោយហ៊ុនសែនបាទហ៊ុនសែនប្រើយុទ្ធសាស្ត្រគ្រប់យ៉ាងក្នុងអំពើអាក្រក់ដើម្បីកំទេចបំផ្លាញគុបតិបៈយើងចាំតែរងទេរងចុះរងឡើងយើងបែរជាយល់ថាលោកសំរងស៊ីមនុស្សអាក្រក់ទៅវិញណាដែលគាត់ខំធ្វើពលកម្មគាត់មានសមត្ថភាពធ្វើនយោបាយតាំងពីអាយុ40ផ្លាយពីមានទ្រព្យរហូតដល់ក្រឥឡូវអាយុ63 64ហើយសួរថាឥឡូវនេះអស់លោកអ្នកនយោបាយខ្លះដែលអាយុ40ឆ្នាំផ្លាយនេះនៅអាមេរិកក្តីនៅកាណាដាក្តីនៅបារាំងក្តីមានសមត្ថភាពដូចលោកសំរងស៊ីទេមានទ្រព្យសម្បត្តិសុខភាពល្អដោយលោកសំស៊ីទេអញ្ជើញបើមានសមត្ថភាពខ្ញុំនឹងគាំទ្របាទអាយុ40ឆ្នាំប្លាយសុខចិត្តចោលមុខងារដ៏ល្អនៅប្រទេសបារាំងសុខចិត្តចោលមុខងារដ៏ល្អនៅប្រទេសអាមេរិកកាណាដាអូស្ត្រាលីទៅធ្វើនយោបាយនៅស្រុកខ្មែរដោយលោកសំស៊ីបាទខ្ញុំដាក់តម្រុយខ្ញុំដាក់ឱកាសឲ្យតែ10ឆ្នាំទេណាអ្នកខ្លះចោលតែលោកសំស៊ី20ឆ្នាំហើយធ្វើអត់បានការអីសោះអត់ដឹងថាពួកកុម្មុយនីវាប្រើល្បិចគ្រប់យ៉ាងនៅពេលដែលប្រជាជនខ្មែរយើងត្រូវបានសម្លាប់ដោយជនកុម្មុយនីបញ្ញវន្តអ្នកចេះដឹងនិស្សិតត្រូវគេសម្លាប់ក្រោយថ្ងៃ17មេសា75មនុស្សល្អល្អត្រូវពួកប៉ុលពតពួកកុម្មុយនីយួនសម្លាប់ក្រោយមកបាទ75ពួកកុម្មុយនីប៉ុលពតអៀងសេរីណាដោយនយោបាយកុម្មុយនីបានសម្លាប់អ្នកចេះដឹងហើយក្រោយថ្ងៃ7មករា79ក៏ត្រូវសម្លាប់បន្តរហូតដល់សពថ្ងៃយើងនៅសល់អ្នកចេះដឹងតិចណាណានៅសល់តែមនុស្សដែលអំនួតអួតអាងណាដែលជាក្រុមមនុស្សដុតឲ្យខ្លោចរោយឆៅណាមានយោបល់មានយុទ្ធសាស្ត្រអ្វីមួយមិនបានគិតទេគិតតែខ្លួនឯងត្រឹមត្រូវអញ្ចឹងសូមឲ្យប្អូនទុយយោបល់ក្តីក្មួយកឹមមនុស្សវិជ្ជាក្តីមេត្តាពិចារណាក្មួយកឹមមនុស្សវិជ្ជាក្មួយស្មានកូនស្រីខ្ញុំបាទភាសាអង់គ្លេសរបស់ក្មួយមិនលើសពីកូនស្រីខ្ញុំទេប៉ុន្តែដោយសំណាងរបស់ក្មួយជាកូនលោកកម្មការបានជីកកាន់ជាមន្ត្រីជាន់ខ្ពស់អញ្ចឹងក្មួយត្រូវគិតក្មួយត្រូវយកសច្ចធម៌ត្រូវពិនិត្យមើលថាតើមនុស្សណាស្មោះត្រង់ធ្វើអ្វីមួយក្នុងកលៈទេសៈណាមួយដើម្បីប្រទេសជាតិឬដើម្បីបុគ្គលខ្លួនបើក្មួយសេពគប់ជាមួយមនុស្សអាក្រក់ក្មួយនឹងជួបផលវិបាកនិងផលអាក្រក់ហើយបើក្មួយជួបនឹងមនុស្សល្អជាបណ្ឌិតក្មួយនឹងបានជោគជ័យសូមអរគុណសូមជម្រាបលាបាទរូបអ្នកទៀតហើព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើ
អោកុលបុត្រនៅតាអ្នកភ្លេចហើយឬពុំសាងវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងរឿងអង្គតាមកានដោយជាយើងសាមគ្គីសើវតាយើងរុងរឿងអង្គតាមកានដោយជាយើងសាមគ្គីកុំមើលមកនាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី